ចាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះសូមបង្ហាញពីប្រភេទធុងទឹកអំពៅអនាម័យដុំវែងខ្នាតកញ្ចក់តូចដែលបងស្រីនៅខាងកំពង់សោមគាត់កំងចាយើងរៀបចំបិទរូបភាពជូនគាត់ស្រស់ស្អាតតែម្ដងឥឡូវនេះយើងកំពុងតែរៀបចំយកទៅដាក់ផ្ញើជូនគាត់គាត់នៅខាងខេត្តកំពង់សោមអញ្ចឹងមុននឹងយកទៅដាក់ផ្ញើខ្ញុំសូមបង្ហាញបន្តិចពាក់ព័ន្ធជាមួយធុងទឹកអំពៅអនាម័យសុវត្ថិភាពនេះជាប្រភេទដុំ3ដុំវែងកាន់ម្ដងស្ងួត 100% កាន់អំពៅម្ដងបាន3ទៅ4ដើមស្អាតសុវត្ថិភាពងាយស្រួលប្រើមានកងតាក់3លេខទៅមកឈប់អាយ៉ាយថយក្រោយបានណាហើយយើងមានទូចំហៀងមួយសម្រាប់ពុកម៉ែបងប្អូនដាក់អំពៅគឺងាយស្រួលប្រើប្រាស់មានកញ្ចក់បែបនេះនៅចំហៀងទូចានេះគឺខាងមុខបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ប្រភេទធុងទឹកអំពៅអនាម័យសុវត្ថិភាពពុកម៉ែបងប្អូនអាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0962996969កន្លែងនេះជាកន្លែងសងអំពៅបងប្អូនទឹកវាហូរតាមមុខកੰទៅកាក់វាធ្លាក់ទៅខាងក្នុងធុងប្រភេទពួកអនាម័យចាអរគុណ